ភាគរយភាគរយច្រើនចំពោះអ្នកជំងឺដែលមកជួបពីគ្រូជាមួយគ្រូពេទ្យហើយមានជំងឺឬដងបាត់ហើយគាត់សួរគ្រូពេទ្យថាលោកគ្រូថាការព្យាបាលឬដងបាត់លោកគ្រូនឹងប្រើវិធីអីវិធីវះកាត់ចងឬក៏វិធីអីផ្សេងគាត់សួរអញ្ចឹងមកហើយខ្ញុំក៏សួរទៅគាត់វិញថាហេតុអីលោកពូបានសួរអញ្ចឹងគាត់ថាបើចងឬក៏ចាក់ថ្នាំគាត់ព្រមព្យាបាលតែបើវះកាត់គាត់អត់ព្យាបាលទេព្រោះវះកាត់ទៅគឺទៅជាមហារាជ័យនៅប្រជាជនខ្មែរបើយើងមិនដោះគំនិតនឹងមួយគឺមិនដឹងជាគាត់ដឹងមកពីណាទេដែលថាវះកាត់ឬដងបាត់ឬក៏វះកាត់ជំងឺអីដូចជាតាក់តងមួយនឹងប្រអប់តាគីអីហ្នឹងវាទៅជាមហារាជតាមពិតដុំសាច់មហារាជដុំសាច់មហារាជពេលវានៅក្នុង start វាមាន4ទៅ5 start មាន start 0 start 1 start 2 3 4អញ្ចឹងទៅវានៅក្នុង start 0ហ្នឹងសឹងថាវាដុំហ្នឹងទូចប្រប៉ិនថាដូចយើងចងខ្សាច់ខ្សែអីខ្សែដូចខ្សែដូចថាយើងសរសៃសក់ខ្សាច់អញ្ចឹងណាទូចអញ្ចឹងណាអាហ្នឹងវាទូចឡើងមកអញ្ចឹងពូជរបស់វាហ្នឹងគឺវាមានមហារាជហើយពេលមែនវាតោះតែយើងវះកាត់ទៅដោយមុខរបស់យើងវះកាត់ហ្នឹងខ្លាយទៅជាមហារាជអាហ្នឹងមែនទេភាគច្រើនគឺសង្ថា 100% វាមិនបណ្ដាលដោយសារមុខរបស់ដែលវះកាត់ហ្នឹងបណ្ដាលទៅជាមហារាជទេដូចជាឧទាហរណ៍ស្រួលស្ដាប់ដូចជាយើងដាំក្របស្វាយយើងយកក្របស្វាយទៅដាំនៅដីហើយដល់ពេលវាដុះឡើងគឺវាដុះទៅជាផ្លែវាដុះទៅជាដើមស្វាយហើយវាមិនអាចយើងដាំស្វាយដុះទៅជាដើមខ្នុរអីទេអានឹងឧទាហរណ៍សនុកយល់ចំណែកឯមហារាជក៏ចឹងដែរវាផ្ដួចឡើងហ្នឹងគឺវាមានមេរោគមហារាជនៅនឹងដុំនឹងរួចទៅហើយហើយបានគេធ្វើការវះកាត់វាចោលហើយវិធីវះកាត់របស់គេភាគច្រើនបើសិនជាដុំនឹងវាធំបានគេត្រូវការវះកាត់ដូចដុំហើយវាត្រូវការវះកាត់ទាំងស្រុងហ្នឹងហើយប៉ុន្តែគាត់ថាបើសិនជាវានៅក្នុង start ទី3ទី4អីចឹងកម្រិតវាធ្ងន់ធ្ងរណាយើងវះកាត់ទៅដើម្បីកាត់បន្ថយនៃការបត់ជើងហ្នឹងឲ្យវាស្រួលបន្តិចបើយើងទុកដុំហ្នឹងទៅជាដូចជាប៉ិនកំភួនដៃប៉ិនអីចឹងទៅនៅក្នុងគូតហ្នឹងបត់ជើងមិនចេញអញ្ចឹងការកាត់បន្ថយដើម្បីឲ្យស្រួលបត់ជើងហ្នឹងគឺយើងត្រូវតែកាត់សាច់ដុំហ្នឹងចេញហើយហើយភាគច្រើនគ្រូពេទ្យគឺបានបញ្យល់ហើយថាដុំហ្នឹងវាមហារាជប៉ុន្តែមិនដឹងម៉េចអ្នកជំងឺដែលទៅផ្ទះហ្នឹងគាត់យល់ថាហ្នឹងហើយមកបងប្អូនអីចឹងកូនចៅឯណាអពុកម្ដាយអីចឹងទៅគាត់ថាហ្នឹងមកពីការវះកាត់បានទៅជាមហារាជមែនអញ្ចឹងអាហ្នឹងជាចំណុចដែលយើងយល់ខុសធ្ងន់មួយហើយចេះបំភ័យតគ្នារហូតតអ្នកជំងឺលែងហ៊ានវះកាត់តែម្ដងគាត់ថាឲ្យតែវះកាត់មហារាជឲ្យតែវះកាត់មហារាជមែនទេគឺគេវះដើម្បីកាត់បន្ថយឬក៏បន្តជីវិតឲ្យបានយូរអូម៉ាថាយើងនៅបាន2-3ខែយើងស្ទះជួអាចអត់ចេញផងស៊ីចូលបណ្ដាលវាជួអាចអត់ចេញយើងរស់មិនបានយូររស់បានយូរទេហើយគេកាត់ហ្នឹងគឺដើម្បីពង្រីកជីវិតរបស់យើងនឹងឲ្យបានយូរហើយឲ្យយើងស្រួលបត់ជើងអីចឹងណាវាអាចមូលហេតុនឹងទេឲ្យស្នាមរបួសនៃការវះកាត់របស់គ្រូពេទ្យឲ្យទៅជាមហារាជគឺអត់ដែលមានទេហើយភាគច្រើនគេត្រូវធ្វើកាត់សាច់នឹងបណ្ដោះកាត់សាច់បណ្ដោះសិនមុននឹងការវះកាត់នឹងយើងត្រូវកាត់វាយ៉ាងម៉េចអីយ៉ាងម៉េចអានឹងវាទៅតាមធ្វើអាណាបាតបញ្ជាក់ថាវាដុំនឹងជាមហារាជឬក៏អត់បើសិនជាមហារាជអានឹងគេត្រូវធ្វើហើយក៏គេសួរយោបល់យើងដែរគេសួរថាយើងត្រូវការវះកាត់អត់កម្រិតនេះត្រូវព្យាបាលបានកម្រិតនេះព្យាបាលបានអញ្ចឹងណាបាទគេប្រាប់យើងដែរគ្រូពេទ្យមិនមែនគេអត់ប្រាប់យើងទេប៉ុន្តែបើនឹងមិនដល់ទៅផ្ទះគឺផ្អើលហ្មងថានឹងមកពីការវះកាត់នឹងបានវាទៅជាមហារាជជាងឯងតាមពិតមិនមែនទេនេះជាចំណុចដែលយល់ច្រឡំធ្ងន់នៅលើបណ្ដាញរបស់អ្នកជំងឺដែលយើងទូទាំងប្រទេសនឹងសង្កថាមកសួរគឺសួរចំណុចនឹងតែម្ដង
Thank you.